បាទប្រិមិត្តទូទាំងសកលជនជាទីគោរពដែលនិយមធ្វើការតាមដានអង្គភាពព័ត៌មានទី2 Facebook នៅរសៀលបាទថ្ងៃទី18ខែឧសភាឆ្នាំ2024ដោយអ្នកលេងបណ្ដាញសង្គម Facebook បានសម្ដែងនូវការសោកស្ដាយដោយសារតែលោកពូម៉ៅដែលតែងតែសម្រួលចរាចរណ៍ទៅដល់បងប្អូនប្រជាពលរដ្ឋដែលនៅចំណុចនឹង Stop វត្តចាក់អង្រែក្រោមគាត់បានទទួលមរណភាពហើយនៅរសៀលនេះដោយរុកគីពីតដោយមានជំងឺប្រចាំកាយចាក់ស្ដែងគឺមកទល់ពេលនេះគឺក្រុមគូសាក៏ដូចជាបងប្អូនប្រជាពលរដ្ឋបាទជាច្រើនអ្នកកំពុងតែមកទីតាំងខាងលើនៅក្នុងការបិទគុកបាទតាមបងដែរដែលសារតែលោកពូម៉ៅខាងលើនេះបងប្អូនស្គាល់គាត់ហើយគាត់តែងតែសម្រួលចរាចរណ៍ទៅដល់បងប្អូនប្រជាពលរដ្ឋក៏ដូចជាសិស្សានុសិស្សដែលគាត់ចេញបាទពីរៀនអីនេះគឺលោកពូម៉ៅតែងតែឈរនៅចំណុចស្ទប់បាទសម្រួលចរាចរណ៍ទាំងភ្លៀងទាំងក្តៅហើយយើងឃើញជាក់ស្ដែងហើយបន្ទាប់ពីនេះគាត់បានទទួលមរណភាពហើយក្នុងនាមយើងប្រព័ន្ធអបផ្សាយនៃក្រុមការងារទី Facebook ក៏សូមចូលរួមរំលែកទុកយ៉ាងក្រមក្រមមែនទែនហើយផ្ទះរបស់គាត់នេះគឺនៅចំណុចនឹងសង្កាត់បាទច្បារអំពើទី2បាទខណ្ឌច្បារអំពើភ្នំពេញហើយនៅក្នុងកម្មវិធីថ្ងៃស្អែកពេលព្រឹកម៉ោង9ព្រះសង្កតាតេកណានុពទានចឹងណាបាទដើម្បីនឹងឧទ្ទិសកិច្ចកងការមហាទេសាគឺដល់លោកពូហៅម៉ៅចឹងណាហើយស្ដាប់ដល់លោកពូទៅបានអង្គទីវិទ្យាស្ថានឈ្មោះតកាន់ទីវិទ្យាល្អបងល្អជាល្អដែលកូនចៅឲ្យកូនចៅបានសុខសบายយើងប្រព្រឹត្តទៅនៅវេលាម៉ោង3ចឹងណាបាទម៉ោង3ហ្នឹងទៅចាប់ផ្ដើមរៀបចំកម្មវិធីទាំងឯកតរបស់លោកពូហៅម៉ៅតកាន់ទីអមណកិច្ចនៅវត្តនៅក្នុងវត្តរីស័យស្រស់ទៀតបាទយ៉ាងហើយក៏សូមជម្រាបជូនជាបរិមានអឡងសូមគោរពអញ្ជើញទាំងអស់គ្នាមកទីណាបាទនេះជាកិច្ចចុងក្រោយពិធីសមាទោសជាលើកចុងក្រោយនឹងធ្វើពិធីបង្គោលជូនគាត់ទីណាបាទដើម្បីនឹងប្រម៉ែប្រម៉ោគឺក្នុងពុទ្ធិស័យឲ្យទើបកិច្ចអំពីកូនប្រុសស្រីត្រូវជាម្ដាយធំម្ដាយមីងត្រូវជាក្មួយហ្នឹងបានជួយឆ្លាក់ណែនក្នុងកម្មវិធីបន់សពរបស់លោកពូហៅម៉ៅហ្នឹងទេណាបាទសូមឲ្យសុខសบายទាំងអស់គ្នាហេងហេងទេណាបាទមានសុខភាពល្អទេណាសូមអរគុណបាទប្រិមិត្តទូតសង្គមជនជាទីគោរពយើងបានស្ដាប់លោកតាអាចារ្យគាត់មានប្រសាសន៍មុននឹងហើយស័កសពគឺហែបាននៅថ្ងៃស្អែកផងដែរហើយក៏យើងសូមចូលរួមរំលែកទុកយ៉ាងក្រមក្រមមែនទែនទៅដល់លោកពូម៉ៅដែលតែងតែសម្រួលចរាចរណ៍បាននៅម្ដុំស្ទប់បាវត្តចាក់អង្រែក្រោមហើយគាត់បានទទួលមរណភាពនៅរសៀលនេះហើយអ្នកលេងតាមបណ្ដាញសង្គមនៅថ្ងៃទី18ខែឧសភាឆ្នាំ2024បានសម្ដែងនៅការសោកស្ដាយក្រោយពីទទួលបានដំណឹងលោកពូម៉ៅដែលតែងតែជួយសម្រួលចរាចរណ៍នៅចំណុចស្ទប់បាទវត្តចាក់អង្រែក្រោមគាត់បានទទួលមរណភាពនេះដោយរុកគាពីតបាទដោយសារតែស្លេះបាទឡើងរហូតដល់គាត់កាំងបេះដូងស្លាប់តែម្ដងនេះតាមការបញ្ជាក់ពីក្រុមគូសាហើយក៏យើងសូមរំលឹកផងដែរលោកពូម៉ៅដែលត្រូវបានគេស្គាល់ថាជាអ្នកសម្រួលចរាចរណ៍នៅចំណុចនឹងស្ទប់វត្តចាក់អង្រែក្រោមទាំងក្តៅទាំងត្រជាក់ទាំងភ្លៀងមិនដែលរអ៊ូហើយលោកមិនមានជីវភាពធូរធារអីទេហើយសប្តាហ៍ថ្ងៃហ្នឹងគាត់ជាបាទបជាការពារបាទនៃខណ្ឌមានជ័យផងដែរប្រិមិត្តហើយលោកពូគាត់មានភរិយាតែទទួលអនុមោទនាភាពហើយគាត់ក៏មានគ្រួសារក្រោយដែរហើយគាត់មានកូន
5នាក់ក្នុងបន្ទប់គ្រួសារហើយគ្រួសារគាត់នេះគឺមិនមានការទូទាទេហើយក្នុងនាមយើងប្រព័ន្ធថបផ្សាយក៏សូមចូលរួមរំលែកទុកយ៉ាងគៀមក្រំមែនទែនទៅដល់ក្រុមគ្រួសារសាច់ញាតិដែលសពហើយដូច្នេះបងប្អូនសប្បុរសជនដែលបានឃើញក្រុមការងារ TV Facebook បានធ្វើការសបផ្សាយហើយបងប្អូនអាចជួយបងប្អូនអាចជួយបាទជាសទ្ធាបាទម្នាក់បន្តិចបន្តួចដើម្បីឲ្យគាត់មានលទ្ធភាពក្នុងការបូជាឪពុកក៏ដូចជាធ្វើបុណ្យបាទផងដែរប្រិមិត្តអរគុណប្រិមិត្តយើងខ្ញុំសូមបន្តបញ្ចប់ការផ្សាយទាំងនេះជុំវិញពាក់ព័ន្ធករណីដែលលោកពូម៉ៅដែលតែងតែសម្រួលចរាចរណ៍នៅចំណុចនឹងស្ទប់បាទចាក់អង្គរេក្រោមដែលគាត់សັບថ្ងៃជាប្រជាការពីបាទនៃខណ្ឌមានជ័យផងដែរហើយចឹងក្រុមនេះមានប្រព័ន្ធផ្សាយបាទសូមបាទចូលរួមរំលែកទុកយ៉ាងខ្លាំងមែនទែនទៅដល់ក្រុមគូសាសញ្ញាហើយបងប្អូនចាំជួយបាទជាសធាបន្តិចបន្តួចក្រុមការងារនឹងធ្វើការភិនបាទហើយអេវអេក៏ដូចជាលេខទូរស័ព្ទផងក្រុមគូសាសញ្ញាគាត់ផងដែរអរគុណប្រិមិត្តអរគុណបាទអាយវិសាបាទសូមបន្តចាំការផ្សាយទាំងនេះសូមអរគុណបាទសូមគ្រប់លក្ខចៅទាំងអស់បងវាសួរបងចាមានសួរបងបងត្រូវជាអីដែរជាមួយនឹងលពូម៉ៅបងជាកូនស្រីគាត់បង្កើតជាកូនស្រីបង្កើតតែម្ដងលពូម៉ៅគាត់ទទួលមរណភាពនៅវេលាម៉ោងប្រហែលដែរម៉ោង 2:15 នាទីគាត់ទទួលមរណភាពនេះដោយសារជំងឺឬក៏យ៉ាងម៉េចដែរជំងឺគាត់បងជំងឺចាហៅម៉ៅហៅម៉ៅចា5បង5នាក់ចាបងស្រីជាកូនទីប្រហែលបើគេបងកូនបើតែម្ដងអញ្ចឹងលពូម៉ៅគាត់ទទួលមរណភាពហ្នឹងគឺនៅថ្ងៃនេះចាម៉ោង 2:15 នាទីបាទដល់រត់ជាពីតគាត់ឈឺដែរបងជំងឺគាត់នៅក្នុងសុខកាំងបេះដូងហ្នឹងយ៉ាងបេះដូងចាស្លេះវាយឡើងស្លេះវាយឡើងចាយើងបញ្ជូនគាត់ទៅដល់ពេទ្យគាត់ផុតតាំងពីតាមផ្លូវតែគាត់ថាខ្ញុំចង់អស់ចិត្តអញ្ចឹងណាបាទគាត់ជួយគាត់តាំងពីតែចាគាត់ធ្វើទុកឈឺនោះរយៈពេលប៉ុន្មានថ្ងៃទេបងតែ2ថ្ងៃតែប្រហែលមិញគាត់ធម្មតាគាត់ឡើងហូបបបោឡើងអីធម្មតាគាត់ដើរសួរកូនធម្មតាបាទមកពេលថ្ងៃឡើងគាត់ថាកូនមកពីជូនប៉ាទៅប៉ែតថាចាំមកពីក៏បានអញ្ចឹងបែរសម្រាប់ហ្នឹងទៅបាទខ្ញុំមកអង្គុយចាំនៅមុខហ្នឹងលក់ចាប់ព្រោះទួតទឹកស្ទីងទឹកអីធម្មតាណាមីប្អូនខ្ញុំមកកូនកូនប្រពន្ធប្រើគាត់ហ្នឹងណាតែជាកូនបោះប្តីម៉ែចង់ខ្ញុំហ្នឹងណាគាត់ថាចាចាពុកអត់ស្រួលទេបាទអត់ស្រួលខ្ញុំចូលទៅគាត់បាយសេះហើយឡើងស្លេកអស់ហើយមុខបាយស្លេកឡើងហ្នឹងហើយដល់ពេលហើយដល់រាផ្លូវបែរដងគាត់រៀងលោតតិចដល់ពេល18គាត់ផត់ទៅតែលោកគ្រូប្រែតគាត់សង្គ្រោះនេះដែរគាត់ផាត់ខ្វែងដែរតែនៅតែជួយមិនបានមិនទៅជួយគាត់បានចាចុះបងជាចុងក្រោយបងមានអីសំណពរទៅកាន់មហាជនដើម្បីឲ្យធ្វើការជួយទៅលើអង្គរដោយសារតែគាត់មានជីវភាពមិនធូរធារទេខ្ញុំសូមសំណពរថាសូមជួយពេលគាត់ថាចរាចរណ៍សូមជួយគាត់ជួយចូលហែសពហែអីគាត់ឲ្យស្អាតចឹងណាបងបាទព្រោះពួកខ្ញុំអត់មានលុយអត់មានកាក់ដែរបាទព្រោះខ្ញុំអត់មានប្តីអត់មានទេខ្ញុំຫມາຍរកកូន3នៅមួយគាត់ចឹងអ្នកស្គាល់អ្នកអីដែលគាត់ជួយធ្វើចរាចរសម្រួលចរាចរអីទាំងអស់ហ្នឹងខ្ញុំសូមមេត្តាមកជួយ50គាត់ស្អែកផងអាទឹកម៉ោង3ហ្នឹងបងអូចឹងស្អែកហ្នឹងគឺយើង50ចាទុកអត់បានទេយើងហែទៅវត្តណាដែរបងវត្តអសីស្រស់ណាបងវត្តអសីស្រស់ចាអញ្ចឹងបងប្អូនបើមានគាត់ចង់មានចិត្តមេត្តាចង់ជួយចូលបងអាចចូលតាមរយៈណាដែរបងតាមលេខទូរស័ព្ទខ្ញុំក៏បាន AVA ក៏បានដែរបងបងអាចប្រកាសលេខទូរស័ព្ទបានដែរបងលេខទូរស័ព្ទ092 968 110បាទអរគុណច្រើនបងចាអរគុណច្រើនបងកិច្ចនៅវត្តនៅក្នុងវត្ត
រិស័យស្រស់ទៀតបាទយើងហើយក៏សូមជម្រាបជូនជាបរិញ្ញាណអរលោកសូមគោរពអញ្ជើញទាំងអស់គ្នាមកទីណាបាទនេះជាកិច្ចចុងក្រោយពិធីសមាទោសជាលើកចុងក្រោយនឹងធ្វើពិធីបង្គោជូនគាត់ទីណាបាទដើម្បីនឹងប្រម៉ែប្រម៉ោគឺក្រុមពុទ្ធិស័យឲ្យទូកិច្ចអំពីកូនប្រុសស្រីទៅជាម្ដាយធំម្ដាយមីងត្រូវជាក្មួយនឹងបានជួយឆ្លាក់ណែងក្នុងកម្មវិធីបន់កប់របស់លោកគ្រូហៅម៉ៅនឹងទេណាបាទសូមឲ្យសុខសบายទាំងអស់គ្នាហេងហេទេណាបាទមានសុខភាពល្អទេណាសូមអរគុណបាទប្រិមិត្តទូតសង្ឃជនជាទីគោរពយើងបានស្ដាប់លោកតាអាចារ្យគាត់មានប្រសាសន៍មុននឹងហើយស័កសពគឺហែលបាននៅថ្ងៃស្អែកផងដែរហើយក៏យើងសូមចូលរួមរំលែកទុកយ៉ាងខ្ពស់ក្រមមែនតែនទៅដល់លោកពូម៉ៅដែលតែងតែសម្រួលចរាចរណ៍បាននៅម្ដុំស្ទប់បាវត្តចង្រែក្រោមហើយគាត់បានទទួលមរណភាពនៅរសៀលនេះហើយអ្នកលេងតាមបណ្ដាញសង្គមនៅថ្ងៃទី18ខែឧសភាឆ្នាំ2024បានសម្ដែងនៅការសោកស្ដាយ